ដែលបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបគ្នាតាជាថ្មីជាមួយនឹងវីដេអូថ្មីរបស់យើងហើយសូមអោយទាំងអស់គ្នាជួយ Subscribe Channel ដើម្បីអោយទទួលបានវីដេអូថ្មីថ្មីបន្តពីការដោះស្រាយរបស់អ្នកគ្រូអញ្ចឹងអ្នកទាំងអស់គ្នាថ្ងៃនេះយើងមករំលឹកមេរៀនរបស់យើងតាក់ទងនឹងមេរៀនមួយគឺស្វ័យគុណរបស់យើងអ្នកទាំងអស់គ្នាដឹងហើយតាក់ទងនឹងស្វ័យគុណចា៎អញ្ចឹងដើម្បីតាក់ទងនឹងស្វ័យគុណយើងរំលឹកមេរៀនស្វ័យគុណអញ្ចឹង A second nគឺគេនិយាយអំពី A គឺជា goal N គឺជានិតសន្ធអញ្ចឹងបើសិនជាយើងចង់ពលិតវា A គុណ N របស់យើងគឺយើងយក A គុណនឹង A គុណនឹង A រហូតដល់ N កាកតាចាអញ្ចឹង N កតានេះគេទៅសេបានទៅជា A សៃគុណសៃគុណ N អញ្ចឹងគេទៅសេបាន N កតាត្រង់នេះគឺជាអសរ N ចាវាជាអសរ Nn នេះឈ្មោះ n កតា n កតានេះមានចំនួនដងដែលយើងទៅសេផលគុណរបស់វាមានប្រមាណដងគឺគេដាក់បែបនោះអញ្ចឹង a n កតាបន្ទាប់មកទៀតយើងត្រូវស្គាល់អំពី a សៃគុណ0ចា a សៃគុណ0របស់យើងគឺចេញលេខ1បើសិនជាទាំងអស់គ្នាមានដក a សៃគុណ0វាគិតថាដកនេះគឺដកនៅខាងក្រៅហើយគោលរបស់ a ចាប់សៃគុណ0គឺវាចេញលេខ1ហើយមកតង់ទៀតបើសិនជាអ្នកទាំងអស់គ្នាឃើញមានសញ្ញាដក a ហើយក្តោបវងកញ្ចក់បែបនេះគឺខាងក្នុងគឺសញ្ញាដកហើយក្តោបវងកញ្ចក់សៃគុណ0រួមគ្នាគឺនៅតែចេញបូក1តែបើសិនមានសញ្ញាដកនៅក្រៅហើយសញ្ញាដកនៅខាងក្នុងអាតង់នេះគឺអាខាងក្នុងរបស់នេះគឺស្មើនឹងបូក1គុណនឹងដកខាងក្រៅ1ទៀតគឺវាស្មើនឹងដក2ចាវាស្មើនឹងដក1អ្នកទាំងគ្នាអញ្ចឹងយើងទៅមើលរំលឹកមេរៀនរបស់យើងបន្តទៀតតាក់ទងជាមួយនឹងការគណនាពេលខ្លះបងប្អូនភ្នាក់ងារគឺតែងតែច្រឡំថានៅត្រង់នេះតើគេគណនាបែបណាឧទាហរណ៍ដូចជាត្រង់កលែង3ការីហើយកលែងដក3លើកជាការីណា3ការីនឹងដក3លើកជាការីអញ្ចឹងនៅត្រង់នេះគឺយើងត្រូវដឹងថាកលែងត្រង់នេះអត់មានវងកញ្ចក់ទេស្មើនឹងលេខ1នៅខាងមុខហើយកលែងគោលនេះគឺគោល3សេគុណ2 3សេគុណ2មានន័យថាយើងពលិតបាន3គុណនឹង3វា2ដងអញ្ចឹងយើងគុណមកបានដក1នេះទុកដដែល3គុណនឹង3វាបាន9អញ្ចឹង9គុណនឹងដក1វាចេញដក9តែនៅត្រង់លក្ខខណ្ឌកន្លែងនេះដក3សេគុណ2វិញគឺអត់មានសញ្ញាដកនៅក្រៅទេគឺមានន័យថាសញ្ញាដកនេះនៅខាងក្នុងជាកតាអញ្ចឹងយើងគិតឲ្យតើឃើញសេគុណគូគោលអវិជ្ជមានគឺដកសេគុណគូចេញបូកអញ្ចឹងយើងបាន5 9ឬក៏យើងដាក់បូក9សុទ្ធចាបាក់បូក9សុទ្ធយើងអត់បាក់ដាក់ដកអត់បាក់ដាក់សញ្ញាវិជ្ជាសញ្ញាបូកវិជ្ជមាននៅពីមុខឯងយើងដាក់ថាចំនួន9គឺជាលេខសុទ្ធបដយណាអ្នកនរគ្នាបន្តមកទៀតអ្នកនរគ្នាត្រូវដឹងទៀតថាតើវាមានលក្ខណៈខុសគ្នាបែបណារវាងលេខនេះនិងលេខនេះចាស់នេះលេខនេះអ្នកគ្រូយកមកបង្ហាញអ្នកនរគ្នាភានភាពទាំងច្រឡំអញ្ចឹងអ្នកគ្រូមាន2ស្វ័យគុណនេះគេខ្លះ2នេះគឺតាក់ទងនឹង2 2សេគុណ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 0អញ្ចឹងអ្នកនរគ្នាត្រូវដឹងថាស្វ័យគុណនេះគឺអត់មានវងកញ្ចក់បែបនេះយើងគិត2សេគុណ0 2សេគុណ0មុនចា2សេគុណ0នេះអ្នកនរគ្នាដឹងហើយដូចចូលរូបមន្តនេះ a សេគុណ0អញ្ចឹង a សេគុណ0និង2សេគុណ0វាដូចគ្នាអញ្ចឹងយើងអាចចំនួនដោយ2សេគុណ0ស្មើ1ចា2សេគុណ0នេះស្មើ1អញ្ចឹងអ្នកនរគ្នា1វាចូល2សេគុណ0ស្មើ1បន្ទាប់មកពី2សេគុណ0មកវិញយើងត្រូវគិត2សេគុណ1ទៀតចា2សេគុណ1ស្មើ2អញ្ចឹងស្មើ2បន្ទាប់មកយើងឃើញថាអា2នេះ2នៅលើនេះ2ការ៉េចា2ការ៉េ2ការ៉េយើងគិតមើល2ការ៉េវាស្មើ4ប្រពី2គុណ2 2តងវាចេញ4ចាចេញលេខ4អញ្ចឹងយើងបាន2សេគុណ4តហើយអានេះត្រង់នេះមកក្តុបនេះគឺវាស្មើនឹង4អញ្ចឹងយើងដាក់ថា2សេគុណ4 2សេគុណ4នេះបន្តទៀតអ្នកនរគ្នាស្មើនឹង2គុណ2ពលិត4ដងវាកើតទៅជា2គុណ2 4ដងណា2គុណ2 4ដងអញ្ចឹងយើងបាន2 2ដង4 4 2ដង8 8 2ដង10 16ចា16បន្តមកទៀតអ្នកទាំងអស់គ្នាយើងទៅមើលបន្តនៅលំហាត់នេះមួយទៀតចាលំហាត់នេះមួយទៀតលំហាត់នេះគឺវាពិសេសដែរយើងមើលថាក្នុងការក្តោបវងកញ្ចក់របស់អ្នកគ្រូគឺគ្រូក្តោបទាំងអស់កាលណាបើក្តោបទាំងអស់បែបនេះគឺយើងអត់បាក់គិតទេគេគិតថាទាំងអស់នេះគឺជាគោល A ចាវាគឺជាគោល A អ្នកនរគ្នាវាគិតថាជាគោល A ចឹងយើងបាន A ហើយព្រឹកដូចជា A សេគុណ0ស្មើ1នឹងឯងចឹងក្តោបទាំងអស់នេះស្មើនឹង A នឹងឯងបើស្មើនឹង A មានស្មើនឹង1ចម្លើយរបស់វាគឺស្រួលបំផុតស្មើនឹង1ដើម្បីកុំអោយអ្នកនរគ្នាមានភាពភ័ន្តច្រឡំដល់ថ្ងៃក្រោយតោះអញ្ចឹងយើងទៅមើលសំណួរចុងក្រោយរំលឹកមេរៀនរបស់យើងយើងចង់រំលឹកអ្នកនរគ្នាថាតើ3សេគុណ2សេគុណ3ស្មើនឹង3សេគុណ2នៃ3ដែរឬទេអញ្ចឹងយើងគិតមើលទាំងអស់គ្នាតើវាស្មើគ្នាអត់នៅតែមានភាពភ័ន្តច្រឡំដែរនៅពេលដែលគូតែដាក់លំហាត់ឬក៏ដាក់អោយនរអត់នៅធ្វើ
ឬក៏អ្នកអនឡាញធ្វើលំហាត់លោកគ្រូអ្នកគ្រូផ្សេងៗទៀតអ្នកអនឡាញច្រឡំអញ្ចឹងយើងគិតមើលអឺ3ស្វ័យគុណ2ហើយនឹងស្វ័យគុណ3អញ្ចឹងណាអញ្ចឹងយើងគិតយ៉ាងម៉េចយើងគិតតែលើមុនអ្នកនរគ្នាយើងគិតថា3ស្វ័យគុណ2ស្វ័យគុណ3នេះមានន័យថា2នេះវាគុណគ្នា3ដងចាអញ្ចឹងណា2គុណនឹង2គុណនឹង2អញ្ចឹងយើងបានទៅជា3ស្វ័យគុណ8ហ្នឹងហើយ3ស្វ័យគុណ8យើងបំបែកទៅជា3ស្វ័យគុណ4ឬក៏3គុណនឹង3បំបីដងតែអ្នកគ្រូបំបី3សេគុណ4ថាលឿន3សេគុណ4ហើយអ្នកទាំងអស់អ្នកគិតខ្លួនឯង3សេគុណ4ស្មើ81 3សេគុណ4ស្មើ81 81គុណ81នេះយើងបានប្រមាណអញ្ចឹង81គុណ81អ្នកគ្រូធ្វើតាមក្បួនការ៉េរូបមន្តពិសេសរបស់រូបមន្តការ៉េអញ្ចឹងយើងយកទូក្រោយអ្នកទាំងអស់គ្នាទូក្រោយរបស់យើងគឺយើងយកលើកចិត្តការ៉េទៅបាន1ការ៉េ1ម្ដង1ហើយ8បំបីដង64បន្តមកយើងសល់ប្លោះកណ្ដាលប្លោះកណ្ដាលនេះគឺយកទូមុខគុណទូក្រោយគុណ2ចាអញ្ចឹងយើងគុណមកយក8ម្ដង8 8គុណ2 16អញ្ចឹងខ្ញុំសរសេរលេខ6ត្រាទូក1បន្តមកទៀតយើងចាប់ដើមតម្លាក់លេខ1តម្លាក់លេខ6ហើយ5 415ឬក៏បូជាតម្លាក់6ទៀតអញ្ចឹងឃើញចម្លើយហើយគឺឃើញ6561ចានេះគឺជាចម្លើយណាបន្តមកទៀតយើងទៅដោះស្រាយមួយទៀតគឺណែ3ដោះស្រាយ3ស្វ័យគុណហើយស្វ័យគុណនៃ3ទៀតអញ្ចឹងតើវាដូចគ្នាអត់អញ្ចឹងយើងបាន3ស្វ័យគុណ2ហើយស្វ័យគុណក្តោបបងចោះជាមួយនឹងស្វ័យគុណ3អឺវាមានន័យថាម៉េចវាមានន័យថានេះយើងអាចលើកចក្រេឬក៏គុណផ្ដាច់យើងក៏បានដែរអញ្ចឹងលើកចក្រេមានន័យថា3ករេស្មើ9អូខេ3ករេស្មើ9 9ស្វ័យគុណ3អញ្ចឹងយើងដឹងហើយ9ស្វ័យគុណ3ស្មើនឹង9គុណ9 3ដងស្មើនឹង729ឬក៏យើងធ្វើអ៊ីចឹង3ស្វ័យគុណ2ស្វ័យគុណ3យើងអាចចូលរូបមកទី8 a សេគុណ m ស្វ័យគុណ n អញ្ចឹងធ្វើ a សេគុណ m គុណ n អញ្ចឹងយើងដាក់ថា3 3ពីដង6អញ្ចឹងយើងយក3នេះគុណគ្នា6ដងក៏នៅតែស្មើនឹង729អញ្ចឹងយើងឃើញថាតម្លៃអាមួយមានវងកញ្ចក់អាមួយអត់វងកញ្ចក់ដូចគ្នាទេអញ្ចឹងមានន័យថាលេខនេះគឺខុសគ្នាអញ្ចឹងធ្វើឲ្យលេខ2នេះគឺអត់ដូចគ្នាដែរអានេះពលាតពីលើអានេះយើងគុណពលាតធម្មតាចាហើយមួយទៀតអ្នកគ្រូសុំសង្កលអ្នកទាំងអស់គ្នាថាតើ2ករេអឺ2គីបចុះតើ2គីបស្មើនឹង2គុណ3ដែរទេចាគឺអត់ស្មើទេព្រោះអី2គីបស្មើ8 3ពី16ខុសគ្នាណាអានេះមិនស្មើ8អានេះ3ពី10មិនស្មើ6អានេះឬក៏គុណសោះភាគច្រើនក៏តែងច្រឡំច្រឡំយ៉ាងម៉េចច្រឡំថា5ករេហើយនឹង5គុណ2ស្មើគ្នាក៏អ្នកគិតណា5ករេស្មើនឹង25ប៉ុន្តែអា5គុណ2នេះវាស្មើនឹងលេខ10អញ្ចឹងបញ្ជាក់ម្ដងទៀតចុងក្រោយ5ការ៉េនិង5គុណនឹង2នោះវាមិនដូចគ្នាទេអញ្ចឹងវាខុសគ្នាទៀតអញ្ចឹងអស់នេះចំណាំមួយទៀតអឺក្បាលខ្មោចសញ្ញាក្បាលខ្មោច5ការ៉េគឺវាខុសពី5គុណនឹង2ថាណាឬក៏3គីបគឺវាខុសពី3គុណនឹង3បញ្ជាក់ម្ដងទៀតឬក៏យើងតែងច្រឡំ4ការ៉េគឺក៏វាខុសពី4គុណនឹង2ដែរអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់អ្នកគ្រូមកដល់ចប់សង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងដោះស្រាយចម្ងល់ការពីឆ្ងល់ពីលេខមុនណាជួយគ្នានៅវីដេអូក្រោយកុំភ្លេច comment ជួយលើកទឹកចិត្តដើម្បីឲ្យអ្នកគ្រូធ្វើវីដេអូថ្មីបន្តនិងជួយ subscribe channel របស់ពេជ្រចិត្ត